ជំរាបសួរបងប្អូនទាំងអស់គ្នាគ្រាន់តែឃើញអីវ៉ាន់ដែលខ្ញុំបានខ្ចប់ហើយនេះចាប់ផ្ដើមទៅសេឈ្មោះមួយមួយបងប្អូនដឹងហើយថាជាអីវ៉ាន់ដែលត្រូវផ្ញើទៅក្រៅប្រទេសកាលពីប្រហែលឆ្នាំមុនណានៅពេលដែលយើងមានគ្រួសារមិត្តភ័ក្តិឬក៏បងប្អូនហើយយើងចង់ផ្ញើអីវ៉ាន់ទៅឲ្យគាត់នៅក្រៅប្រទេសវាពិតជាពិបាកមែនតើយើងរកដំណោះស្រាយបានតែមួយទេថាមានមិត្តភ័ក្តិណាមានបងប្អូនណាដែលគាត់អញ្ជើញមកហើយយើងអាចផ្ញើអីវ៉ាន់ទៅតាមគាត់បានខ្លះទាំងដែលយើងដឹងហើយថាពេលដែលយើងយកអីវ៉ាន់ផ្ញើគីឡូជាមួយគេវាមិនមែនងាយស្រួលទេប៉ុន្តែវាអត់ជំរឿសតាមពិតមកពីពួកយើងទាំងអស់គ្នាអត់បានដឹងព័ត៌មានពីខាងក្រុមហ៊ុនដឹកជញ្ជូនណាបងប្អូនមានក្រុមហ៊ុនមួយដែលគាត់មានបទពិសោធន៍រយៈពេលជាង15ឆ្នាំហើយក្នុងការទទួលបញ្ញើអីវ៉ាន់ទាំងអស់ហ្នឹងមិនថាសម្ភារៈប្រើប្រាស់មិនថាម្ហូបអាហារឬក៏ឯកសារចាំបាច់អីផ្សេងផ្សេងៗដែលយើងត្រូវការបន្ទាន់ខ្លាំងផ្ញើរយៈពេលខ្លីអីគេមានទទួលទាំងអស់ហើយគិតទៅតាមគីឡូជាក់ស្ដែងនៃអីវ៉ាន់ដែលយើងមានទៀតតួយ៉ាងដូចថ្ងៃនេះអញ្ចឹងខ្ញុំមានអីវ៉ាន់មួយចំនួនដែលត្រូវផ្ញើទៅកាន់គ្រួសាររបស់ខ្ញុំនៅអាមេរិកពេលដែលយើងមានអីវ៉ាន់អស់ហើយយើងគ្រាន់តែប្រាប់ទៅក្រុមហ៊ុនគេមានសេវាកម្មមកដឹកជញ្ជូនដល់ផ្ទះថែមទៀតហើយបើសិនជាក្នុងករណីយើងខ្ចប់អីវ៉ាន់ហ្នឹងណាមើលទៅអត់មានសុវត្ថិភាពគេថែមទាំងជួយខ្ចប់ឲ្យយើងទៀតអីដែលកាន់តែពិសេសណាក្រុមហ៊ុនគេមកយកដល់ផ្ទះហើយក្រុមហ៊ុនគេជួយវេចខ្ចប់ឲ្យយើងបានស្អាតហើយទាំងអស់ហ្នឹងគេអត់គិតលុយថ្លៃសេវាយើងថែមទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់ពីក្រុមហ៊ុនដឹកជញ្ជូនមួយធានាថាក្រុមហ៊ុនមួយហ្នឹងបងប្អូននឹងពេញចិត្តដោយសារតែសេវាកម្មរហ័សហើយតម្លៃសមរម្យហើយមានសុវត្ថិភាពទៅលើអីវ៉ាន់របស់យើងទៀត Forex Worldwide គឺជាក្រុមហ៊ុនដឹកជញ្ជូនទំនិញដែលផ្ដល់សេវាកម្មដឹកជញ្ជូនពីប្រទេសកម្ពុជាទៅកាន់បណ្ដាប្រទេសជុំវិញពិភពលោកនិងពីបណ្ដាប្រទេសផ្សេងៗមកកាន់ប្រទេសកម្ពុជាវិញក្រុមហ៊ុន Forex Worldwide មានបទពិសោធន៍រយៈពេលជាង15ឆ្នាំកន្លងមកហើយក្នុងការផ្ដល់សេវាកម្មដឹកជញ្ជូនដែលមានភាពជឿជាក់សុវត្ថិភាពនិងរហ័សទាន់ពេលវេលាហើយ Forex Worldwide ក៏មានសេវាកម្ម clearance ទំនិញនិងឡានដឹកទំនិញក្នុងស្រុកសម្រាប់សេវាកម្ម clear មានគ្រប់មាត់ច្រកទាំងអស់ដូចជា clear នៅព្រលានយន្តហោះកំពង់ផែព្រះសីហនុកំពង់ផែភ្នំពេញនិងផែបាវិតផងដែរ Forex Worldwide មានអតិថិជនជាច្រើនដែលកំពុងប្រើសេវាកម្មរបស់យើងរួមមានរោងចក្រសហគ្រាសនិងក្រុមហ៊ុនតូចធំដែលត្រូវការដឹកជញ្ជូនទំនិញទ្រង់ទ្រាយធំអ្នកលក់អនឡាញដែលចង់ពង្រីកទីផ្សារទៅកាន់អន្តរជាតិអតិថិជនលក្ខណៈគ្រួសារដែលត្រូវការផ្ញើនិងទទួលទំនិញយ៉ាងងាយស្រួលជាមួយនឹងការបដិញ្ញាចិត្តលើគុណភាពសេវាកម្ម Forex Worldwide តែងតែខិតខំបម្រើសេវាកម្មដល់អតិថិជនឲ្យបានល្អបំផុតនិងបង្កើនទំនុកចិត្តរយៈពេលវែងជាមួយអតិថិជនទាំងអស់គ្នាក្រុមហ៊ុន Forex Worldwide ជាក្រុមហ៊ុនដឹកជញ្ជូនដែលមានបទពិសោធន៍រយៈពេលជាង15ឆ្នាំនិងមានជំនាញច្បាស់លាស់ក្នុងការរៀបបញ្ញើគ្រប់ប្រភេទទាំងខ្នាតតូចខ្នាតធំជាមួយនឹងការផ្ញើចេញផ្ញើចូលគ្រប់ប្រទេសទូទាំងពិភពលោកបានយ៉ាងឆាប់រហ័សនិងមានសុវត្ថិភាពសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចអញ្ជើញទៅកាន់ក្រុមហ៊ុន Forex ទាំងពីរសាខាឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដូចខាងលើ។